សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនដើម្បីឆ្លើយតបទៅនឹងសំណួរផ្សេងៗដែលខ្ញុំបានជ្រើសរើសនៅក្នុង Facebook Page DBKX ក៏ដូចជានៅក្នុង Channel YouTube DBKX ដូច្នេះខ្ញុំនឹងធ្វើការបកស្រាយដោយផ្អែកទៅលើអ្វីដែលខ្ញុំបានដឹងអំពីកម្មវិធីឆ្នោតសំសំណាងរបស់សហរដ្ឋអាមេរិកនេះដើម្បីចែកជូនបងប្អូនទាំងអស់គ្នាឲ្យបានដឹងពីព័ត៌មានទាក់ទងជុំវិញជាមួយនឹងកម្មវិធីឆ្នោត DV នេះមានសំណួរបងប្អូនយើងម្នាក់គាត់បានសួរថាតើនៅពេលដែលគាត់ដាក់ឆ្នោតដោយខ្លួនឯងហើយប្រសិនបើមានក្រុមហ៊ុនលួចដាក់ដោយពុំឲ្យគាត់បានដឹងសួរថាតើការឆែកមើលឬសម្គាល់ដោយរបៀបណាទើបអាចដឹងថាការដាក់នេះគឺមានការស្ទួនគ្នាពីរដងនៅត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាជាការពិតនៅពេលដែលបងប្អូនបានផ្ដល់ព័ត៌មានក៏ដូចជារូបថតដែលបងប្អូនបានផ្ដល់កាលពីពេលឆ្នាំកន្លងទៅនោះជាក់ស្ដែងអ្វីដែលបងប្អូនត្រូវដឹងគឺការប្រើប្រាស់រូបថតនៅក្នុងកម្មវិធីឆ្នោតផ្សងសំណាងរបស់សហរដ្ឋអាមេរិកនេះកាលណាយើងប្រើរូបថតដែលលើសពី6ខែនោះធ្វើឲ្យឈ្មោះរបស់បងប្អូនមិនមានលក្ខណៈសម្បត្តិក្នុងការជ្រើសរើសនៅក្នុងកម្មវិធីឆ្នោតផ្សងសំណាងរបស់សហរដ្ឋអាមេរិកនេះទេតែទោះជាយ៉ាងណានៅក្នុងចំណុចពីរនេះរវាងការដាក់ដោយខ្លួនឯងឬក៏មានខាងក្រុមហ៊ុនគេជួយដាក់ឲ្យដោយពុំបានផ្ដល់ដំណឹងមកយើងនោះយើងមិនអាចដឹងទេហើយជាការពិតគឺគេច្បាស់ជាប្រើរូបថតចាស់ដែលគេបានទទួលពីយើងកាលពីលើកមុនដូច្នេះបងប្អូនអាចដឹងហើយគឺការដាក់ឆ្នោតទី1គឺការប្រើប្រាស់រូបថតចាស់ហើយការដាក់ឆ្នោតទី2ដែលបងប្អូនបានចុះឈ្មោះដោយខ្លួនឯងគឺប្រើប្រាស់រូបថតថ្មីប៉ុន្តែសួរថាតើយើងអាចឆែកដោយរបៀបណាគឺចម្លើយយើងមិនអាចដឹងទេគឺមានតែប្រព័ន្ធនៃកម្មវិធីឆ្នោតផ្សងសំណាងនេះតែមួយគត់ដែលអាចដឹងពីព្រោះគេមានកម្មវិធីឆ្លាតវៃដែលអាចចាប់មើលរាល់ព័ត៌មានរបស់បេក្ខជនក៏ដូចជារូបថតទោះបីជាការប្រើប្រាស់រូបថតនោះផ្សេងគ្នាក៏ដោយគឺគេអាចចាប់នឹងទម្រង់មុខដែលអាចនឹងធ្វើឲ្យបងប្អូននឹងមិនមានលក្ខណៈសម្បត្តិក្នុងការជ្រើសរើសនៅក្នុងកម្មវិធីឆ្នោតនេះសំណួរជាបន្តគឺមានបងប្អូនយើងគាត់សួរថាតើប្រសិនបើយើងដូររូបថតហើយយើងបានដាក់ឆ្នោតនឹងបានទទួលបានលេខកូដសម្ងាត់នឹងពីរផ្សេងគ្នាមានន័យថាគាត់ចង់ប្រើប្រាស់រូបថតពីរផ្សេងគ្នាក្នុងការយកមកចុះឈ្មោះនៅក្នុងកម្មវិធីឆ្នោតផ្សងសំណាងនាពេលនេះតើការធ្វើបែបនេះគឺនឹងមានបញ្ហាដែរឬទេជាការពិតគឺការធ្វើបែបនេះគឺពិតជាមានបញ្ហាដោយសារតែការណែនាំនៅក្នុងកម្មវិធីឆ្នោត DV នេះគឺគេតម្រូវឲ្យបេក្ខជនធ្វើការចុះឈ្មោះតែម្ដងគត់ក្នុងមួយឆ្នាំដូច្នេះបងប្អូនត្រូវជៀសវាងជាដាច់ខាតនៃការចុះឈ្មោះទាំងឡាយណាដែលបងប្អូនគិតថាអាចនឹងធ្វើឲ្យបងប្អូនបង្កើននៅឱកាសតែនោះគឺមិនមែនទេគឺជាការធ្វើឲ្យបងប្អូននឹងបាត់បង់ឱកាសនៃការជ្រើសទៅវិញទេដូច្នេះបើទោះបីជាបងប្អូនបានលេខកូដពីរផ្សេងគ្នាហើយក៏ដោយក៏ឈ្មោះរបស់បងប្អូនហើយនឹងការប្រើប្រាស់រូបថតពីរផ្សេងគ្នាក៏ពិតមែនប៉ុន្តែគេនៅតែមានកម្មវិធីក្នុងការចាប់នៅរូបភាពមនុស្សតែម្នាក់ក្នុងការដាក់ឆ្នោតនៃកម្មវិធី DV នេះហើយនៅពេលនោះបងប្អូននឹងត្រូវបានគេជំរុញចោលដោយស្វ័យប្រវត្តិតែម្ដងដូច្នេះសូមជៀសវាងនៃការដាក់ឈ្មោះពីរដងនៅក្នុងប្រព័ន្ធនៃកម្មវិធីឆ្នោតនេះមានសំណួរមួយទៀតគឺគេសួរថាកាលពីឆ្នាំមុនគាត់បានដាក់ឆ្នោតរួចមកហើយតើឆ្នាំនេះគាត់អាចនឹងដាក់ឆ្នោតនេះម្ដងទៀតបានដែរឬទេចម្លើយគឺបងប្អូនអាចដាក់បានកម្មវិធីនៃឆ្នោតផ្សងសំណាងរបស់សហរដ្ឋអាមេរិកនេះគឺតម្រូវឲ្យបេក្ខជនអាចចុះឈ្មោះបានម្ដងក្នុងមួយឆ្នាំហើយជារៀងរាល់ឆ្នាំនៅក្នុងអំឡុងខែ10ទៅខែ11នេះគឺជាកម្មវិធីបើកឲ្យបងប្អូនដែលចាប់អារម្មណ៍នៅក្នុងកម្មវិធីឆ្នោត DV នេះធ្វើការចុះឈ្មោះបានដូច្នេះការចុះឈ្មោះម្ដងនៅក្នុងមួយឆ្នាំបងប្អូនអាចធ្វើបានសំណួរបងប្អូនយើងជាបន្តគាត់សួរថានៅក្នុងទម្រង់ DS 260ឬថាបំពេញតាំងពីអាយុ16ឆ្នាំមែនទេនៅត្រង់ចំណុចនេះគាត់ចង់និយាយតាក់ទងជាមួយនឹងការអាប់ដេតទៅលើអាសយដ្ឋានដែលយើងរស់នៅចាប់ពីអាយុ16ឆ្នាំដូច្នេះនៅក្នុងទម្រង់នេះគឺជាការពិតគឺបងប្អូនត្រូវតែបង្ហាញថាចាប់ពីអាយុ16ឆ្នាំមកដល់បច្ចុប្បន្ននេះគឺបងប្អូនបានរស់នៅទីកន្លែងណាខ្លះឬក៏នៅតែមួយកន្លែងដូច្នេះបងប្អូនត្រូវដាក់តាមស្ថានភាពជាក់ស្ដែងនៅពេលនេះសំណួរជាបន្ទាប់មានបងប្អូនយើងសួរថាប្រសិនបើគាត់ជាប់ឆ្នោតសម្រាប់អ្នកនៅលីវតើគាត់ត្រូវត្រៀមឯកសារអ្វីខ្លះ
នៅពេលដែលបងប្អូនបានជាប់នៅក្នុងឆ្នោតកម្មវិធី DB នេះគឺបងប្អូនត្រូវតែត្រៀមនៅឯកសារដូចជាលិខិតឆ្លងដែនសម្បត្តិកំណើតប្រតិបត្តិកោតទោសសញ្ញាបត្រដែលបានបញ្ចប់ការសិក្សាក៏ដូចជាការពិនិត្យសុខភាពរួមជាមួយនឹងការបកប្រែឯកសារផ្សេងៗដែលតម្រូវនៅក្នុងកម្មវិធីឆ្នោតសំសំណាងនេះដូច្នេះទាំងនេះគឺជាឯកសារចាំបាច់ដែលបងប្អូនត្រូវតែរៀបចំនៅពេលដែលបងប្អូនបានជាប់នៅក្នុងកម្មវិធីឆ្នោតសំសំណាងរបស់សហរដ្ឋអាមេរិកសំណួរមួយទៀតគឺស្រដៀងជាមួយនឹងសំណួរដែលខ្ញុំបានឆ្លើយខាងលើដែរគាត់សួរថាតើការដាក់ទទួលពាក្យ success មានន័យថារូបថតយើងពិតជាត្រឹមត្រូវដែរឬទេដូចខ្ញុំបានបង្ហាញបងប្អូនកាលពីវីដេអូមុនៗដែលខ្ញុំបានធ្វើតេស្តសាកល្បងបង្ហាញឲ្យបងប្អូនបានឃើញជាក់ស្ដែងការដែលយើងប្រើប្រាស់រូបថតក្នុងការអាប់ឡូតចូលទៅក្នុង system នៃប្រព័ន្ធកម្មវិធីឆ្នោតនេះគឺនៅដំណាក់កាលចុះឈ្មោះនេះគឺប្រព័ន្ធនៃកម្មវិធីឆ្នោតនេះគឺចាប់បានតែលើទំហំនិងខ្នាតដែលគេអនុញ្ញាតឲ្យធ្វើការអាប់ឡូតចូលទៅក្នុង system តែប៉ុណ្ណោះប៉ុន្តែភាពលម្អិតនៅក្នុងការដែលចាប់ទៅលើរូបភាពក៏ដូចជា background ស្រមោលផ្សេងៗគឺប្រព័ន្ធมันអាចចាប់បានទេដូច្នេះមានតែបងប្អូនត្រូវតែត្រួតពិនិត្យទៅលើរូបថតដែលបងប្អូនបានយកមកប្រើប្រាស់នៅក្នុងកម្មវិធីឆ្នោតនេះទើបបងប្អូនអាចជឿជាក់បានថាអ្វីដែលបងប្អូនបានធ្វើការបំពេញទៅលើកម្មវិធីឆ្នោតនេះគឺមានភាពទុកចិត្តដល់ខ្លួនឯងហើយខ្ញុំមិនអាចនិយាយប្រាប់បងប្អូនថា 100% គឺពិតជា success នោះទេគឺវាអាស្រ័យទៅលើលក្ខខណ្ឌនៃរូបថតដែលបងប្អូនបាន submit នៅក្នុងប្រព័ន្ធនៃកម្មវិធីនេះសំណួរជាបន្តគឺតាក់ទងជាមួយនឹងទម្រង់ DSP60 មានបងប្អូនយើងគាត់សួរថាតើ DSP60 ហ្នឹងបំពេញតើអ្នកជាប់ឆ្នោតឬក៏បំពេញទាំងគ្រួសារចម្លើយគឺបងប្អូនត្រូវតែបំពេញទាំងគ្រួសារប្រសិនបើបងប្អូនជាប់ជាលក្ខណៈគ្រួសារនៅក្នុងទម្រង់ DSP60 នៅពេលដែលបងប្អូនបានជាប់ជាលក្ខណៈគ្រួសារនោះនឹងមានឈ្មោះរាល់សមាជិកទាំងអស់នៅក្នុងទម្រង់ DSP60 នេះហើយការបំពេញនៅក្នុងទម្រង់នេះគឺបងប្អូនត្រូវតែបំពេញម្ដងម្នាក់ម្ដងម្នាក់រហូតតែចប់ដូច្នេះនៅក្នុងទម្រង់ DSP60 នេះគឺតម្រូវឲ្យបងប្អូនបំពេញជាលក្ខណៈគ្រួសារតែម្ដងសំណួរជាបន្តមានបងប្អូនយើងគាត់សួរថាបើយើងអត់មាន Gmail ផ្ទាល់ខ្លួនតើយើងអាចដាក់លេខទូរស័ព្ទផ្ទាល់ខ្លួនបានដែរឬទេនៅក្នុងការចុះឈ្មោះលេងនៅក្នុងកម្មវិធីឆ្នោតនេះគឺគេតម្រូវឲ្យយើងមាន Email Address មួយដែលអាចប្រើការបានចំពោះលេខទូរស័ព្ទគឺជាការដែលបងប្អូនអាចជ្រើសរើសថាដាក់ក៏បានឬក៏មិនដាក់ក៏បានដូច្នេះ Email គឺមានសារៈសំខាន់នៅពេលដែលបងប្អូនចុះឈ្មោះលេងឆ្នោតនេះហើយ email នេះគឺជាមធ្យោបាយមួយដែលអាចឲ្យបងប្អូនស្វែងរកនៅលេខកូដសម្ងាត់របស់ខ្លួនបានផងដែរនៅពេលដែលបងប្អូនភ្លេចលេខកូដសម្ងាត់នៃការចុះឈ្មោះដែលបងប្អូនបានទទួលការពីចុះឈ្មោះលើកមុននោះសំណួរជាបន្តរបស់បងប្អូនយើងក៏សួរតាក់ទងជាមួយនឹងការដាក់ឆ្នោតនេះគាត់ថាគាត់បានដាក់រួចហើយហើយទើបតែយល់អំពីបញ្ហារូបថតនេះនៅថ្ងៃនេះតើគាត់ត្រូវធ្វើដូចម្តេចប្រសិនបើគាត់មិនអាចដាក់បានជាលើកទី2ជាការពិតគឺបងប្អូនមិនអាចដាក់ជាលើកទី2បានទេអ្វីដែលបងប្អូនត្រូវធ្វើគឺបងប្អូនត្រូវតែចុះឈ្មោះតាមម្ដងគត់ហើយចាំមើលថាតើលទ្ធផលនៃការជ្រើសរើសបងប្អូនត្រូវបានគេជ្រើសរើសនៅក្នុងដំណាក់កាលជាបន្តដែរឬទេបងប្អូនម្នាក់ទៀតក៏សួរថានៅពេលដាក់ឆ្នោតនេះគឺត្រូវការប៉ាសពតដែរឬទេខ្ញុំគិតថាប្រហែលជាបងប្អូនគាត់ថ្មីហើយខ្ញុំក៏ធ្លាប់បានជួលដំណឹងបងប្អូនតាមរយៈវីដេអូលើកមុនរួចមកហើយដែរថានៅក្នុងកម្មវិធីឆ្នោតសំណាងសហរដ្ឋអាមេរិកនេះគេលែងតម្រូវឲ្យបងប្អូនប្រើប្រាស់ព័ត៌មាននៅក្នុងលិខិតឆ្លងដែនតទៅទៀតហើយដូច្នេះបងប្អូនអាចធ្វើការចុះឈ្មោះនៅក្នុងកម្មវិធីនេះដោយមិនបាច់ប្រើព័ត៌មាននៃលិខិតឆ្លងដែនតទៅទៀតទេមានបងប្អូនម្នាក់គាត់បានសួរថាគាត់បានជាប់ឆ្នោតកាលពីលើកមុនប៉ុន្តែគាត់បានសម្ភាសធ្លាក់តើឆ្នាំនេះគាត់អាចដាក់ឆ្នោតបានម្ដងទៀតដែរឬទេចម្លើយដូចខ្ញុំបាននិយាយពីខាងដើមគឺមួយឆ្នាំបងប្អូនមានសិទ្ធិដាក់ម្ដងនៅក្នុងកម្មវិធីឆ្នោតនេះដូច្នេះនេះគឺជាឱកាសបន្តដែលបងប្អូនអាចធ្វើការចូលរួមលេងនៅក្នុងកម្មវិធីឆ្នោតសំណាងនេះ
ហើយខ្ញុំជឿជាក់ថាអ្វីដែលបងប្អូនបានសម្ភាសធ្លាក់កាលពីលើកមុនបងប្អូនពិតជាបានដឹងនៅចំណុចដែលយើងមិនមានលក្ខណៈសម្បត្តិក្នុងការទទួលបានវីសានៅពេលនោះដូច្នេះការដែលបងប្អូនលេងនៅក្នុងកម្មវិធីឆ្នោតនេះប្រសិនបើចៃដន្យគេចាប់ចំឈ្មោះបងប្អូនពិតមែនហើយបងប្អូនបំពេញទៅលើលក្ខខណ្ឌដែលបងប្អូនមិនបានមានពីលើកមុននោះខ្ញុំជឿជាក់ថាបងប្អូននឹងទទួលបានវីសានៅដំណាក់កាលនៃការជ្រើសរើសនាពេលខាងមុខនេះសំណួរជាបន្តមានបងប្អូនយើងគាត់សួរថានៅពេលដែលយើងបានលេខកូដសម្ងាត់ពីការចុះឈ្មោះនេះហើយតើត្រូវយកលេខកូដសម្ងាត់នេះទៅផ្ទៀងផ្ទាត់រៀងរាល់ខែចាប់ពីថ្ងៃប្រកាសលទ្ធផលដែលជាទូទៅធ្វើនៅខែ5នោះឬក៏យ៉ាងណាបងប្អូនមិនចាំបាច់ធ្វើការពិនិត្យលទ្ធផលនឹងរៀងរាល់ថ្ងៃទេចាប់ពីថ្ងៃដែលគេប្រកាសលទ្ធផលគឺបងប្អូនធ្វើការឆែកមើលថាតើឈ្មោះរបស់យើងត្រូវបានគេជ្រើសរើសនៅក្នុងដំណាក់កាលដំបូងនេះដែរឬទេប្រសិនបើឈ្មោះរបស់បងប្អូនត្រូវបានជ្រើសរើសបើទោះបីជាបងប្អូនឆែកជាច្រើនលើកច្រើនសារក៏លទ្ធផលនៅតែដដែលដូចគ្នាផងដែរប្រសិនបើឈ្មោះរបស់បងប្អូនពុំបានជ្រើសរើសនៅក្នុងកម្មវិធីនេះបងប្អូននៅតែឃើញព័ត៌មានដែលមិនបានជ្រើសរើសប៉ះចំឈ្មោះរបស់បងប្អូននៅក្នុងប្រព័ន្ធកម្មវិធីនេះបាទទោះបីជាបងប្អូនខំព្យាយាមឆែកនៅថ្ងៃក្រោយក៏ដោយសំណួរមួយទៀតមានបងប្អូនយើងក៏សួរថាតើការដាក់ឆ្នោតនៅដើមខែពាក់កណ្ដាលខែឬក៏ចុងខែ10មួយណាមានលទ្ធភាពជាប់ច្រើនចម្លើយគឺយើងមិនអាចដឹងពិតប្រាកដបានទេការដែលបងប្អូនលេងនៅក្នុងកម្មវិធីឆ្នោត DV នេះគឺវាអាស្រ័យទៅលើការជ្រើសរើសតាមបែបចៃដន្យក្នុងប្រព័ន្ធកុំព្យូទ័រសុទ្ធសាធដូច្នេះមិនដឹងថាបងប្អូនចុះឈ្មោះនៅដើមខែពាក់កណ្ដាលខែឬក៏ចុងខែនោះទេវាអាស្រ័យទៅលើសំណាងផងដែរមានបងប្អូនយើងមួយគាត់បានចែករំលែកផងដែរគាត់ថាគាត់បានជាប់នៅក្នុងកម្មវិធីឆ្នោតនេះនៅ4ឆ្នាំមុនប៉ុន្តែខាងទូតគេបដិសេធដោយសារតែប្រើប្រាស់រូបថតចាស់ត្រង់ចំណុចនេះហើយដែលខ្ញុំតែងតែក្រើនរំលឹកបងប្អូនថាកុំឲ្យប្រើប្រាស់រូបថតចាស់យើងត្រូវតែប្រើប្រាស់រូបថតដែលថតនៅរយៈពេល6ខែចុងក្រោយដើម្បីឲ្យត្រូវជាមួយនឹងការតម្រូវរបស់កម្មវិធីឆ្នោតនេះហើយក៏មានបងប្អូនម្នាក់ទៀតក៏បានប្រាប់ពីព័ត៌មានរបស់គាត់ផងដែរគាត់ថាគាត់ជាប់នៅក្នុងកម្មវិធីឆ្នោតផ្សងតំណាងនឹងគាត់ព្យាយាម3ដងដែលត្រង់ចំណុចនេះមានបងប្អូនយើងសួរថាតើដាក់ប្រមាណដងទើបជាប់យើងមិនអាចដឹងបានទេពីព្រោះនេះគឺជាឆ្នោតផ្សងសំណាងហើយមានបងប្អូនខ្លះដាក់3ដងបងប្អូនខ្លះដាក់4ដងបងប្អូនខ្លះព្យាយាមរាប់ឆ្នាំក៏មានហើយចំពោះករណីខ្ញុំជាក់ស្ដែងគឺខ្ញុំដាក់2ដងដូចហើយក៏ខ្ញុំបានជ្រើសរើសនៅក្នុងឆ្នាំបន្ទាប់ដែលខ្ញុំព្យាយាមដាក់លើកទី2នេះមានបងប្អូនម្នាក់គាត់បានសួរថាតើគេកំណត់អាយុទេនៅក្នុងការលេងក្នុងកម្មវិធីឆ្នោតផ្សងសំណាងនេះចម្លើយគឺมันមានការកំណត់អាយុទេប៉ុន្តែលក្ខខណ្ឌតម្រូវរបស់កម្មវិធីឆ្នោតគឺគេតម្រូវឲ្យបេក្ខជនមានកម្រិតវប្បធម៌មានសញ្ញាបត្រយ៉ាងហោចណាស់ចាប់ពីបាក់ឌុបឡើងទៅដូច្នេះប្រសិនបើយើងគិតពីរយៈពេលនៃការសិក្សា12ឆ្នាំហើយនឹងការចុះឈ្មោះចូលរៀនដំបូងនៅក្នុងប្រទេសកម្ពុជាយើងចាប់ពីអាយុ6ឆ្នាំនៅថ្នាក់ទី1បេក្ខជនគួរតែមានអាយុ18ឆ្នាំដើម្បីទទួលបាននៅសញ្ញាបត្រថ្នាក់ទី12នេះតើទោះជាយ៉ាងណាប្រសិនបើបងប្អូនមានសញ្ញាបត្រថ្នាក់ទី12ហើយមានអាយុចាប់ពី18ឆ្នាំឡើងទៅហើយបងប្អូនអាចនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការទទួលបាននៅទិដ្ឋាការនៃកម្មវិធីឆ្នោតនេះសំណួរមួយទៀតរបស់បងប្អូនយើងគាត់សួរតាក់ទងជាមួយនឹងទម្រង់ DSP 60គឺគាត់បានសួរថាគាត់មានកំហុសនៅកន្លែងកំណើតខេត្តកំពង់ចាមគាត់មកដាក់ខេត្តត្បូងឃ្មុំនិងខុសអាសយដ្ឋានអ្នករស់នៅអាមេរិកតើយើងគួរតែឲ្យ KCC unlock ដើម្បីកែប្រែនៅព័ត៌មាននេះឲ្យចុច submit ម្ដងទៀតឬក៏មិនបាច់ទេនៅក្នុងករណីនេះគឺបងប្អូនខុសជាមួយនឹងអាសយដ្ឋានដូច្នេះវាជាការសំខាន់ផងដែរបងប្អូនត្រូវតែធ្វើការស្នើសុំដើម្បី unlock ករណីរបស់យើងហើយកែប្រែព័ត៌មាននោះឲ្យបានត្រឹមត្រូវឲ្យបានរួចរាល់មុនពេលដែលបងប្អូនបានទទួលការជួលដំណឹងអំពីថ្ងៃដាក់សម្ភារសុំទិដ្ឋាការនៅស្ថានទូតសំណួរជាបន្តគាត់សួរតកតងជាមួយនឹងទម្រង់ DSP 60ផងដែរគាត់ថាត្រង់កន្លែង Highest Education ហើយយើងកំពុងតែរៀនថ្នាក់បរិញ្ញាបត្រប
ប៉ុន្តែតើយើងបំពេញកលោនចូលរៀននិងបញ្ចប់យ៉ាងម៉េចទៅបើមិនទាន់បានបញ្ចប់ផងនឹងនៅត្រង់ចំណុចនេះគឺបងប្អូនដាក់ទៅតាមស្ថានភាពជាក់ស្ដែងគិតមកដល់ត្រឹមថ្ងៃដែលបងប្អូនបានបំពេញទម្រង់ DS 260នេះហើយនៅត្រង់ដែរនៅត្រង់ចំណុច date of attendance 2បងប្អូនត្រូវដាក់ចំដែលថ្ងៃដែលបងប្អូនបានធ្វើការបំពេញទម្រង់ DS 260ដូច្នេះនៅពេលដែលបងប្អូនបានទទួលសញ្ញាបត្រនៅមុនថ្ងៃសម្ភាសសំទិដ្ឋការបងប្អូនគ្រាន់តែយកសញ្ញាបត្រដែលបានបញ្ចប់ការសិក្សានោះទៅជាមួយក្នុងកំឡុងពេលសម្ភាសនោះទៅបងប្អូនពិតជាមិនមានបញ្ហាអ្វីនោះទេមានសំណួរពីបងប្អូនយើងម្នាក់គាត់សួរថាគាត់ធ្លាប់កើតជំងឺរបេងហើយគាត់ពុំបានដឹងថានេះជាប្រភេទជំងឺរបេងអ្វីនោះទេតែរហូតមកដល់ពេលនេះគឺគាត់បានព្យាបាលវាជាសះស្បើយរាប់ឆ្នាំមកហើយហើយក៏បានឲ្យគ្រូពេទ្យធ្វើការតេស្តដើម្បីមើលឲ្យប្រាកដថាគាត់មិនមានជំងឺរបេងនេះទៀតផងដែរលទ្ធផលនៅតែបញ្ជាក់ថាគាត់បានជាសះស្បើយរួចហើយហើយរហូតមកដល់ពេលនេះគឺគាត់មានសុខភាពល្អជាធម្មតាទេសំណួររបស់គាត់គឺថាតើគាត់អាចចូលរួមក្នុងការលេងនៅក្នុងកម្មវិធីឆ្នោត DV នេះបានដែរឬទេបើតាមពិតទៅគឺចំពោះការចុះឈ្មោះលេងឆ្នោតនេះគឺគេមិនហាមចំពោះបុគ្គលណាដែលមានជំងឺឬក៏មិនមានជំងឺអីនោះទេគឺសំខាន់នៅដំណាក់កាលដែលបងប្អូនចូលទៅសម្ភាសសុំទិដ្ឋការអីនោះទេថាតើយើងមានបញ្ហាជំងឺណាមួយដែលគេអាចនឹងធ្វើការបដិសេធយើងដែរឬទេដូច្នេះចំពោះការចុះឈ្មោះលេងឆ្នោតនេះបងប្អូនកុំបារម្ភថាបងប្អូនមានជំងឺបងប្អូនមិនអាចចុះឈ្មោះបាននោះវាមិនមានបញ្ហាអ្វីនោះទេសំណួរជាបន្ទាប់គឺមានបងប្អូនយើងគាត់សួរថាអ្នកដែលរៀបការរួចអត់មានសម្បត្តិអាពាហ៍ពិពាហ៍ពេលចុះឈ្មោះដាក់ឆ្នោតថាមិនទាន់រៀបការក្នុងករណីបុគ្គលនោះជាប់ឆ្នោតទៅរស់នៅសហរដ្ឋអាមេរិកតើប្រពន្ធនិងកូនរបស់គាត់មានសិទ្ធិទទួលបានវីសាទៅអាមេរិកដែរឬទេនៅត្រង់ចំណុចនេះគឺជាចំណុចមួយដែលបងប្អូនត្រូវប្រុងប្រយ័ត្ននៅពេលដែលបងប្អូនធ្វើការចុះឈ្មោះបងប្អូនត្រូវតែប្រកាសថាស្ថានភាពអាពាហ៍ពិពាហ៍របស់យើងគឺដាក់បានត្រឹមត្រូវដោយក្នុងករណីនេះប្រសិនបើបងប្អូនដាក់ថាយើងនៅខ្លួនមួយជាក់ស្ដែងជាការពិតគឺបងប្អូននៅពេលដែលបងប្អូនជាប់បានទិដ្ឋការទៅរស់នៅសហរដ្ឋអាមេរិកគឺបងប្អូនអាចទៅបានតែខ្លួនមួយទេដូច្នេះជាការពិតគឺបងប្អូនមិនអាចយកក្រុមគ្រួសាររបស់យើងទៅជាមួយបានផងទេហើយជាក់ស្ដែងមែនទែនខ្ញុំចង់ឲ្យបងប្អូនចាប់អារម្មណ៍ថាត្រង់ចំណុចនេះប្រសិនបើបងប្អូនមិនពេញខុសបែបនេះបងប្អូនអាចនឹងមិនមានឱកាសក្នុងការទទួលបានវីសាផងដែរដោយសារតែស្ថានភាពរបស់បងប្អូនគឺខុសជាមួយនឹងស្ថានភាពពិតប្រាកដដែលខាងស្ថានទូតគឺអាចនឹងចាប់បងប្អូនបាននៅត្រង់ចំណុចនេះបើទោះបីជាបងប្អូនបានឈានទៅដល់ដំណាក់កាលសម្ភាសសុំទិដ្ឋការហើយក៏ដោយនេះមានន័យថាបងប្អូនបានលាក់បាំងព័ត៌មានរបស់ខ្លួនការពីចុះឈ្មោះលេងនៅកម្មវិធីឆ្នោតនេះដំបូងដូច្នេះប្រសិនបើខាងមន្ត្រីកុងស៊ុលរកឃើញគេនឹងអាចបដិសេធនៅការផ្ដល់ទិដ្ឋការជូនបងប្អូនជាក់ជាមិនខានហើយសំណួរជាបន្តនេះរៀងស្រដៀងជាមួយនឹងសំណួរខាងលើអំបញ្ញមិញដែរគឺគេសួរថាបើករណីបេក្ខជនបានរៀបការរួចហើយមានកូនប៉ុន្តែមិនទាន់បានចុះអេតាស៊ីវិលប្រសិនបើពេលចុះឈ្មោះគេដាក់ថាមិនទាន់រៀបការនិងចុះឈ្មោះដាក់រៀបការដោយនឹងចុះសម្បត្តិអាពាហ៍ពិពាហ៍តាមក្រោយតើរវាងពីរចំណុចមួយនេះចំណុចមួយណាដែលតម្រូវការឯកសារច្រើនជាងគេប្រសិនបើបេក្ខជននោះត្រូវបានជ្រើសរើសនៅត្រង់ចំណុចនេះខ្ញុំចង់ឲ្យបងប្អូនយើងបានយល់ផងដែរថាស្ថានភាពអាពាហ៍ពិពាហ៍បងប្អូនត្រូវតែដាក់ឲ្យបានត្រឹមត្រូវមានន័យថាប្រសិនបើគិតមកដល់ថ្ងៃដែលបងប្អូនចុះឈ្មោះលេងឆ្នោតថាតើស្ថានភាពអាពាហ៍ពិពាហ៍របស់យើងនឹងគឺយ៉ាងដូចម្តេចហើយបងប្អូនត្រូវចាំថាការដែលយើងមិនបានចុះសម្បត្តិអាពាហ៍ពិពាហ៍មានន័យថាគឺយើងពុំទាន់បានរៀបការត្រឹមត្រូវតាមផ្លូវច្បាប់នោះទេប៉ុន្តែខ្ញុំក៏យល់ផងដែរថានៅក្នុងបរិបទនៅក្នុងប្រទេសកម្ពុជាយើងច្រើនតែការចុះសម្បត្តិអាពាហ៍ពិពាហ៍គឺធ្វើឡើងក្រោយនៅពេលរៀបការដូច្នេះបើបងប្អូនប្រកាសថាបងប្អូនបានរៀបការត្រឹមត្រូវបងប្អូនអាចធ្វើការជ្រើសរើសស្ថានភាពអាពាហ៍ពិពាហ៍ប៉ុន្តែបងប្អូនត្រូវតែប្រកាសថាបងប្អូនមានសម្បត្តិអាពាហ៍ពិពាហ៍ឲ្យបានមុនថ្ងៃប្រកាសលទ្ធផលនៃកម្មវិធីឆ្នោតនេះទើបជាការល្អបំផុតដែលបញ្ជាក់ថាបងប្អូនពិតជាប្តីប្រពន្ធដែលមានក្រុមគ្រួសារដាក់នៅក្នុងកម្មវិធីឆ្នោតសំណាងនេះប៉ុន្តែប្រសិនបើបងប្អូនចុះសម្បត្តិអាពាហ៍ពិពាហ៍នៅក្រោយពេលដែលប្រកាសលទ្ធផលឆ្នោតនោះបងប្អូនក៏អាចគិតឃើញផងដែរថានេះស្ថិតនៅក្នុងការសង្ស័យ
ពីសំណាក់មន្ត្រីកុងស៊ុលជាក់ជាមិនខាននៅពេលដែលកម្មវិធីឆ្នោតសងសំណាងនេះប្រកាសលទ្ធផលហើយស្រាប់តែយើងមានចុះអេតាស៊ីវិលតាមក្រោយតើនេះជាការរៀបចំគម្រោងឬក៏យ៉ាងណាដូច្នេះបងប្អូនត្រូវតែចាប់អារម្មណ៍ត្រង់ចំណុចនេះហើយខ្ញុំមិនអាចនិយាយបាន 100% ទេថាតើមន្ត្រីកុងស៊ុលគេអាចនឹងបដិសេធយើងនៅក្នុងកំឡុងពេលសម្ភាសឬក៏យ៉ាងណានោះទេប៉ុន្តែចង់ឲ្យបងប្អូនយល់ថាវាពិតជាមានបញ្ហាប្រសិនបើយើងព្យាយាមលាក់បាំងនៅស្ថានភាពអភិវឌ្ឍន៍មួយនេះប៉ុន្តែប្រសិនបើបងប្អូនបានរៀបការតាមផ្លូវច្បាប់ក៏ពិតមែនហើយគ្រាន់តែធ្វើការចុះសម្បត្តិអភិវឌ្ឍន៍យឺតមានបញ្ជីគ្រួសារមានសម្បត្តិកំណើតកូនដែលមានឈ្មោះឪពុកម្ដាយនៅក្នុងនោះរួមជាមួយនឹងភស្តុតាងសំខាន់ៗផ្សេងទៀតដែលអាចធ្វើឲ្យគេជឿជាក់បានថាយើងពិតជាប្តីប្រពន្ធដែលបានរៀបការស្របច្បាប់នោះខ្ញុំជឿជាក់ថាករណីនេះគឺនឹងមិនមានបញ្ហាអ្វីទេនៅពេលដែលបងប្អូនបានចូលទៅសម្ភាសលើកលែងតែបងប្អូនធ្វើការកុហកក្នុងស្ថានភាពអភិវឌ្ឍន៍ដែលបានលេងនៅក្នុងកម្មវិធីឆ្នោតនេះសំណួរមួយទៀតដែលជាសំណួរចុងក្រោយដែលខ្ញុំបានលើកយកមកបង្ហាញបងប្អូននៅទីនេះគឺគេសួរតាក់ទងជាមួយនឹងប្រសិនបើបេក្ខជននឹងបានប្រឡងបាក់ឌុបជាប់ថ្នាក់ទី2ប៉ុន្តែអាយុគាត់ក្រោម21ឆ្នាំហើយតើគាត់អាចដាក់ឆ្នោតនឹងដោយខ្លួនឯងបានដែរឬទេហើយប្រសិនបើគាត់ដាក់បានតើគាត់អាចដាក់ចូលជាមួយនឹងឪពុកម្ដាយរបស់គាត់ថែមទៀតបានដែរឬទេប្រសិនបើឪពុកម្ដាយរបស់គាត់នឹងមានសញ្ញាបត្រថ្នាក់ទី2ផងដែរចម្លើយគឺបងប្អូនអាចដាក់បានតាមរូបភាពនេះហើយមានសញ្ញាបត្រថ្នាក់ទី2បងប្អូនអាចដាក់បានដោយខ្លួនឯងហើយដូចគ្នាដែរឪពុកម្ដាយដែលមានកូនអាយុក្រោម21ឆ្នាំដែលពុំទាន់រៀបការក៏អាចបញ្ចូលឈ្មោះកូននៅក្នុងពាក្យនៃការលេងឆ្នោតនេះផងដែរលើកលែងតែកូនក្រោមអាយុ21ឆ្នាំនោះបានរៀបការរួចដូច្នេះឪពុកម្ដាយដែលមានសញ្ញាបត្រថ្នាក់ទី12នេះគឺមិនអាចបញ្ចូលពួកគាត់ចូលទៅក្នុងពាក្យនៃការលេងឆ្នោតនេះបានទេដូច្នេះត្រង់ចំណុចនេះខ្ញុំសង្ឃឹមថាបងប្អូននឹងបានយល់តាក់ទងជាមួយនឹងព័ត៌មានជុំវិញនៃការលេងនៅក្នុងកម្មវិធីឆ្នោតផ្សងសំណាងរបស់សហរដ្ឋអាមេរិកនេះហើយប្រសិនបើបងប្អូនមានចម្ងល់ផ្សេងផ្សេងពាក់ព័ន្ធជុំវិញជាមួយនឹងកម្មវិធីឆ្នោតផ្សងសំណាងរបស់សហរដ្ឋអាមេរិកនេះបងប្អូនអាចចូលទៅមើលនៅក្នុង Facebook Page DVKH ដែលខ្ញុំបានបង្កើតវីដេអូជាច្រើននៅទីនោះហើយខ្ញុំសង្កេតឃើញថាសំណួរបងប្អូនយើងជាច្រើនគឺសុទ្ធសឹងតែមាននៅក្នុងវីដេអូដែលខ្ញុំបានបង្កើតកាលពីលើកមុនដូច្នេះបងប្អូនអាចចូលទៅមើលបាននៅក្នុងទំព័រ DVKH ក៏ដូចជានៅក្នុង Channel YouTube DVKHហើយសង្ឃឹមថាបងប្អូននឹងជួយចែករំលែកនៅវីដេអូនេះដើម្បីទៅឲ្យអ្នកដទៃទៀតគាត់បានដឹងទាក់ទងជាមួយនឹងកម្មវិធីឆ្នោតផ្សងសំណាងរបស់សហរដ្ឋអាមេរិកនេះនៅពេលនេះសូមអរគុណសូមជម្រាបលា